3 AM ដែលមនុស្សភាគច្រើនគេឈឺថាគឺជាម៉ោងខ្មោចបិសាចដោយគេបានអះអាងថាគេតែងតែជួបនៅរឿងរ៉ាវដ៏ចម្លែកចម្លែកនៅពេលដែលពួកគេលេងម៉ាញ់ក្រាស់នៅម៉ោង3ទៀបភ្លឺនេះនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើការលេងម៉ាញ់ក្រាស់នៅម៉ោង3ទៀបភ្លឺចង់នឹងថាតើយើងអាចនឹងជួបនៅរឿងរ៉ាវដ៏ចម្លែកចម្លែកដោយដែលពាក្យដែលគេនិយាយនោះដែរឬទេបាទអូខេអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់នៅក្នុង world របស់ game Minecraft ហើយបាទយើងចាប់ផ្ដើមការលេង game នៅម៉ោង3ទៀបភ្លឺនេះតែម្ដងទៅបាទឲ្យមុខខ្ញុំអ្នកគ្នាច្បាស់ឃើញរឿងស្លេកដែរដោយសារតែមួយថ្ងៃនឹងដេកអត់លក់អត់ដឹងថាដេកបានតែពេលព្រឹកចឹងមុខឡើងស្លក់យកមកដូចខ្មោចយកនេះឥឡូវមកលេង game លក្ខណៈខ្មោច horror ទេនេះដឹងមិនបានអូខេលក្ខណៈដឹងឥឡូវក្នុង game Minecraft មានអ្វីចាប់ផ្ដើមដោយការកាប់ឈើនោះទេឥឡូវយើងកាប់ឈើតែម្ដងទៅបាទហើយដូចខ្ញុំនិយាយចឹងគឺដោយសារលេងកណ្ដាលម៉ោង3ចឹងខ្ញុំសុំនិយាយតិចឯបាទប៉ុន្តែជាមើលសង្ស័យជួបរឿងអីចម្លែកស្រែកដូចលើកមុនណាអូខេឥឡូវកាប់ឈើតែម្ដងទៅ What the flip អ្នកទាំងអស់គ្នា What អ្នកគ្នាដែរជួបដើមឈើចឹងអត់ខ្ញុំអត់ដែរជួបដើមឈើចឹងទេ What the flip ខ្ញុំនេះតាំងពីខ្ញុំលេងខ្ញុំអត់ដែរជួបដើមឈើធំចឹងទេណាបើថាពួកអាធំចឹងនេះធ្លាប់ជួបនេះអញចែកចែកវាធំចឹងអពែនេះបាច់មេឃសាខាឡើងចម្លែកហ្មងឥឡូវខ្ញុំសួរអ្នកគ្នាដែរជួបដើមឈើប្រភេទចឹងអត់ខ្ញុំនិយាយមកតលេងកណ្ដាលម៉ោង3ហ្នឹងនឹងត្រូវជួបរឿងចម្លែកចម្លែកហ្មងវិញអូចុះមកនេះដើមឈើខ្មោចទេចុះមកឥឡូវមកតំបន់អានេះតំបន់តកកណាឥឡូវនេះតែតំបន់ហ្នឹងគ្មានអ្វីទេក្រៅពីខ្លាខ្មុំឥឡូវខ្ញុំពងតែរកកន្លែងណាមានខាវដើម្បីរកថ្មកាប់ហ្នឹងបើខ្ញុំជីកតែឈើប៉ុណ្ណឹងសិនយ៉ាំរករកថ្មកាប់ធ្វើថ្មពីធូលថ្មអញ្ចឹងអញ្ចឹងយើងសួរប្រើបីពួកឈើវាឆាប់បាក់អូឃើញមាន់ពេតខ្ញុំប្របៃទៅជា crafting table ធ្វើកូនបន្ថែមដើម្បីកាប់វាងាប់បាត់ចូលមកមួយទៀតភ័យរតនាបាត់វេតខ្ញុំឃើញខែអូ skeleton នៅក្នុងដឹងទៀត oh my god មិនមានអីបើមាន skeleton នេះវិញបញ្ឆោតវាចេញសិនមកខ្លាំងមកដើរមកទៀតមកខ្លាំងដើរមកទៀតមកតែមកនេះឆ្លាតវិញអូយគេវាដើរកាត់ក្តៅហើយអូយបាញ់ត្រូវទៀតរបស់យើងអូជួងងាប់បោះវាឡើយកាប់វាសិនងាប់អូខេត្រប់អីអត់ត្រប់4មីលឲ្យញ៉ាំមកនេះសិនណាអូខេអស់ឈាមពាក់កណ្ដាលបាត់អូខេចូលខែវកាប់យកថ្មអញ្ចឹងចាំបានរបស់លវពីថ្មហើយចាំយើងដើររើវិលឡេចអូខេហ៊ូមានខូលមានអាយរ៉ុននៅតានោះអូយគ្រីបភើក្នុងនឹងទៀតមកតាហ្វ្លីបឥឡូវកាប់ថ្មសិនណា Yes ឥឡូវបានរបស់របស់គួរសមឥឡូវកាប់បន្ថែមទៀតទុកប្រើបដោះសន្នៃទៀតអញ្ចឹងណាលោវាបាក់គេឡើយគួចូលកាប់អត់អ្នកគ្នាគ្រីបភើនៅតំបន់អូអូស្កេឡាតុនចាណាអត់បថយងាប់ប្របាក់ដើមមកវិញ spawn វិញខ្ញុំអត់បថយឥឡូវខ្ញុំបានរបស់ប៉ុណ្ណឹងខ្ញុំគិតថាគ្រប់គ្រាន់ខ្ញុំទៅដើរដល់វិលឡាក់ក្រាន់បាយជិះ wait ដីហោះតែខ្ញុំនិយាយមែនតើអ្នកគ្នាឲ្យទៅលេងម៉ោង3ហ្នឹងសិតជួបរឿងចម្លែកចូលដីហោះណាណៃទៅវិញដូចខ្ញុំនិយាយចឹង Minecraft តាំងពី version ថ្មីមកវាងាយជួបអាដីហោះដីអីចឹងណាមើលដើមឈើបាច់មិនសាខាមួយតើនេះរឿងទូចតែមុនហ្នឹងរឿងឡើងធំហ្មងអូឮសលេងឈាមបានអូនៅលើនោះទៀតអូខេដល់វិធីឡើងលើហ្នឹងសិនអូឈាមច្រើនអូខេអូមិនល្មមធ្វើក្រែហ្មងនេះ Yesនឹងយ៉ាងអាចធ្វើក្រែបដោះសន់សិនបានអី What the flip What the flip មិនមានភ្លើងឆេះឡាវ៉ាទេអីអូយខំភ័យមិនសុកមានភ្លើងឆេះដូចការលេងចាយអេនឡឹកអានេះឡាវ៉ាថោះអូ pumpkin ខ្ញុំ pumpkin ធ្វើអីបានវៃ pumpkin យកធ្វើអីបានវៃយ៉ាមើលសិនកាន់ឥឡូវអូខ្ញុំញ៉ាំហ្វូតសិនអូមានខូលកាប់យកខូលសិនបើខូលដល់ត្រូវការយកឡើងអូច្រើន yes ជុំមែនអត់មកនេះ stone tool កាប់យឺនមិនវិញ
ខ្ញុំសង្ឃឹមតែមិនកុំអាយប់អីណាអីតែយើងមានក្រែតែពេកគិតឥឡូវរបស់ដែលយើងត្រូវការសំខាន់ជាងគេគឺ food នេះខ្ញុំហាំឃើញមិញឃើញឡើងហ្នឹងតាណាបាត់ហើយ what what អូនេះខំភ័យអូខេអូ pumpkin តែ pumpkin ហ្នឹងយកធ្វើអីអត់បានប៉ុន្តែតើយើងតាមគ្នានឹងយកតัวធ្វើលាជាមួយស្អីស្អីទៀតដល់បានធ្វើជាម្ហូបបានធ្វើនំខេកចុះបបាក់ដែរអញ្ចឹងយើងដើររើ food មានតែដើរត្រូវដើររើ village ទេព្រោះ village វាមានយ៉ាងណាផ្គុំត្រូវគុំអីអញ្ចឹងអុយមិនចង់ចិត្តយកទៀតនេះអញ្ចឹងអូខេដើររើ village ហ្មងអូមានខោទៀតកាប់យកខោបន្ថែមសិនអូខំទៅមើលមុខខោនៅកណ្ដាលមុខនោះណាទៅមើលដល់នោះមិញតប៉ែហ្មងដល់ញ៉ៃអញ្ចឹងលើកហ្នឹងអត់ហ៊ាននិយាយឮទី1ដោយសារ record កាត់យកទី2គឺអត់បានដេកបានថ្ងៃអស់កម្លាំងហ្មងហើយអ្នកគេមិនដឹកឃើញចាំចង់រីខតអាប្រភេទ Minecraft ហ្នឹងទៀតបងតោះឥឡូវខ្ញុំដើររើ Relax ហ្នឹងចាំជួប Relax ចាំខ្ញុំជួបគ្នាជាមួយអ្នកគ្នាតែម្ដងទៅអូខេអ្នកគ្នាឃើញ Relax ហើយខ្ញុំស្មានឆ្ងាយអ្នកគ្នានេះភ្នំមិញខ្ញុំដើរម្លងភ្នំហ្នឹងមកអំព្រឹតឃើញ Relax តែម្ដងហេងមែន What the flip អូមកគាត់ស្មានដើរឆ្ងាយបើ food ឡើងចិត្តអស់ហើយនេះអូយប់ល្មមអូមិនបាក់ផលិតក្រែនេះដេកក្រែផ្ទះ Relaxer តែម្ដងទៅមានក្រែដេកទេខ្ញុំ Velvet នេះអត់មានក្រែឲ្យដេកបាត់តែ flip មែនអូ Velvet នេះធំណាស់នេះមើលឡើងប៉ុណ្ណានេះអូខេសុំដេកចាញ់ឆ្ងាយអូខេប្រឹកឲ្យ Velvet នេះមានរបស់ឲ្យលូតទេអូមានរបស់ឲ្យលូតអូសិនរបស់ចំណីចុះមក Velvet នេះដូចដឹងចឹងយើងត្រូវការចំណីវាឲ្យចំណីយើងអូមាន Apple ទុកធ្វើ Golden Apple ទៀតនេះតាបិលិកនេះស្ពាកច្រើនសិតធំធំអ្នកគ្នាមើលតែធំធំពីច្រើនវាមានច្រើនតែពួកបិលិកនេះសិតតែពួកមិនពួកបិលិកត្រេតសិតបិលិកធម្មតានេះអូភ្លេចគិតទៅយើងកាប់យកអាស្រូវនេះទៅនេះមិនចំណេញជាងបិលិកបាននំប៉័ងច្រើនហ្នឹងអូខេឥឡូវខ្ញុំរៀបចំអូអូមានមួយត្រេតតាអូបានអេមរ៉ាល់មួយចុះថោកតែនេះ20គុំស្រូវបានអេមរ៉ាល់មួយតែយើងអត់ដឹងយកអេមរ៉ាល់ធ្វើអីផងខោនេះងាត់ហើយនេះឥឡូវយើងគួរដាក់ explore អូជាម spawn ច្រើនមែនឥឡូវយើងដើរ explore មើលអូអាឆ្មាអត់រោមនេះគ្នានេះប្រភេទអាឆ្មាអត់រោមឥឡូវយើងដាក់ explore វាលក្ខហ្នឹងទៅវាមានអ្វីចម្លែកចម្លែកទេចាំនេះវាមកដើរតាមយើងរើអីនោះអូ what ហើយសុំបិចេញមកពីណាក្តាប់ថ្ងៃនេះ whatចេញមកពីណាកដាថ្ងៃនឹងបិកដាថ្ងៃចេះនេះមិនទាន់មកចិត្ត2 10ផងនេះហើយចេញមកពីណាខាវនេះខាវនេះអត់មានងឹតទេវាចេញមកពីណាវ៉ាខ្ញុំវាលឹកនេះធំរបស់វាមែនមកឡើងដល់នោះអូមើលដីហោះទៅនោះអូអាដីនេះមើលប៉ែស្មានសញ្ញាបូកបាទអូខេអ្នកគ្នាតាមខ្ញុំដើរមើលប្រជុំហ្នឹងមើលទៅម្លេះនេះដូចជាអត់សូវមានអីចម្លែកណាស់ហ្នឹងទេក្រៅពីវាមានទំហំធំហើយភាគច្រើនវាទៅបោះផ្ទះធំធំអញ្ចឹងយ៉ាហើយមកជៀមនឹងមិនអំនឹងវាមានច្រើនគួរសមអញ្ចឹងដូចជាអត់មានអីចម្លែកខ្លាំងទេនៅក្នុងម្លេះនេះតែខ្ញុំគិតថាជាមួយខ្ញុំសាកដេកមកយកផ្សិនមើលក្លោព្រឹកឡើងវានឹងអាចជប់នឹងអ្វីប្លែកអញ្ចឹងព្រៃភាគច្រើនអ្នកគ្នាដឹងយើងធ្លាប់លេងអាប្រភេទ Herder អញ្ចឹងដេកតមកយប់ព្រឹកឡើងមិនវាជប់រឿងអ្វីចម្លែកអញ្ចឹងយើងសាកដេកគ្នាចាំមើលតែឥឡូវតែម៉ោង2:10ថ្ងៃត្រង់នេះអញ្ចឹងចាំយប់ចាំយើងជប់គ្នាតែម្ដងទៅបាទអូខេអ្នកគ្នាទីមផុតមេយប់ហើយមកផ្លែតទេអើបើកាត់វីដេអូមិនលឿនជុំអូអានេះស្មានថ្មដុសដាច់ចេញដៃកដាលអ្នកគ្នាអាដៃ FU មើលអឺតែនេះថ្មហោះឡើយនេះអឺអានេះលក្ខណៈខ្មោចដៃកដាលដាក់យើងនេះមើលឡើងទៅនឹងបងអូខេឥឡូវមេយកវិញយើងចង់ដេកតែម្ដងទៅតដើមវាយើមើលព្រឹកឡើងមានអ្វីប្លែកទេអូខេចាញ់ឆ្ងាយ Black Chair ខ្ញុំសុំដេកម្ដងវាអត់បានដេកចុំគាត់តែយើងងើបភ្លាមដេកភ្លាមអូចុំឥឡូវយើងមើលសិនកុំសិនចិត្តយើងមើលតាមពួយសិនជុំផ្ទះនេះមានពួយដល់3ទិសបល់ដល់ភ្លាមអូខេ What What the flipHello ចុំតាមខ្ញុំចាំមិញ pumpkin ហ្នឹងអត់មាននៅនឹងណាអឺមកយកមកនៅនឹង What អាប្លិកជើនឹងដាក់ទីមើលវាទៅដើរចិត្តនឹង What
អឺអឺវាពងនិយាយគ្នារឿងអីហ្នឹងវិញលឺសលេងភ្លឹងឆេះដូចលឺសលេងភ្លឹងឆេះមានឡាវ៉ានៅហ្នឹងមែនតែខ្ញុំមិនលឺដូចខ្ញុំអត់ហ៎មិនខ្ញុំលឺតិចតិចហ៎អឺអឺមកយ៉ាងហ៎ What the flip Oh my god អឺOh my god! What the flip? Oh my god, what is that? Oh my god! Ui, rốt đặt ca tiết! Ui, rốt đặt ca tiết! Ui! Oh no, I'm dead, I'm dead, I'm dead. I'm dead, I'm dead, I'm dead. Mơ, đã thoát mơ. Ui, đã thoát ngơ, áp lư tiết! Oh no. Oh no, ai đang có lâm nên nè, chú nhóm phong. Ai đang có lâm nên nè. What is that?ไอ้นึงตัวไอรอนโกลไอรอนโกลมเอ้ยนิยายลังตะดัดเลยอู้ว๊อตตับ What is that อู้ซอมบี้อีกแล้วอู้โอ้ my god โอ้ my god โอ้ my god I'm dead โอ้ my god ชราแม่ Oh no